សភាពការកាន់តែធ្ងន់ធ្ងរហើយចំពោះបាតុកម្មនៅប្រទេសថៃរូបរបស់នាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទអូចាត្រូវបានបាតុករយកទៅចន់ឈ្លីប្រមាថទាមទារឲ្យមានការដកតំណែងចេញក្រុមបាតុករនិងក្រុមប៉ូលីសនៅក្នុងទីក្រុងបាងកកបានប៉ះទង្គិចគ្នាកាលពីថ្ងៃអាទិត្យទី18ខែកក្កដាឆ្នាំ2021ម្សិលមិញដែលបណ្ដាលឲ្យមានការបាញ់ឧស្ម័នបង្ហូរទឹកភ្នែកដាក់ក្រុមបាតុករដែលកំពុងទាមទារឲ្យលោកនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទអូចាចុះចេញពីតំណែងក្រុមបាតុករបានស្រែកទាមទារថារដ្ឋាភិបាលត្រូវទទួលខុសត្រូវចំពោះចន្លោះខ្វះខាតក្នុងការគ្រប់គ្រងរបស់ខ្លួនហើយបណ្ដាលឲ្យវីរុស COVID-19 បានផ្ទុះរាលដាលពាសពេញប្រទេសបាតុករម្នាក់ដែលមានឈ្មោះថាកញ្ញាផនវរថាន់មានអាយុ34ឆ្នាំបានប្រាប់សារព័ត៌មានរយទ័រថារដ្ឋាភិបាលមានភាពខ្សោយខ្លាំងក្នុងការគ្រប់គ្រងស្ថានភាពហើយប្រសិនបើយើងមិនធ្វើអ្វីសោះនោះវាមិនអាចមានការផ្លាស់ប្ដូរទៅជាប្រសើរបានទេរូបសាកសពខ្លាំងខ្លាយជាច្រើនត្រូវបានគេយកទៅកន្លែងធ្វើបាតកម្មដើម្បីតំណាងឲ្យការបរាជ័យរបស់រដ្ឋាភិបាលក្នុងការទប់ស្កាត់ការរីករាលដាលនៃវីរុស COVID-19 ដែលបណ្ដាលឲ្យមានមនុស្សស្លាប់ជាង 3,340 នាក់ចាប់តាំងពីមានការផ្ទុះ COVID ឡើងនៅដើមឆ្នាំ2021ក្រុមបាតករបានស្រេចប្រកាសទាមទារចង់បាន3ចំណុចធំៗដោយចំណុចទី1គឺលោកប្រយុទ្ធចន្ទអូចាត្រូវតែលាលែងពីតំណែងដោយគ្មានលក្ខខណ្ឌរីឯចំណុចទី2គឺត្រូវកាត់ថវិកាដែលចំណាយទៅលើវិស័យយោធាដើម្បីយកមកប្រើប្រាស់ទប់ទល់នឹងការរីករាលដាលនៃវីរុស COVID-19 ហើយចំណុចទី3នោះគឺត្រូវនាំយកវ៉ាក់សាំងការពារ COVID-19 ប្រភេទ mRNA មកចាក់ឲ្យប្រជាជនសប្តាហ៍ថ្ងៃនេះវ៉ាក់សាំងដែលប្រើបច្ចេកវិទ្យា mRNA មានដូចជាវ៉ាក់សាំង Pfizer របស់អាមេរិកជាដើមគូជំរាបផងដែរថាបច្ចុប្បន្ននេះប្រទេសថៃកំពុងប្រឈមមុខជាមួយនឹងការរីករាលដាលនៃវីរុស COVID-19 ដ៏សែនអាក្រក់បំផុតដោយករណីអ្នកឆ្លងប្រចាំថ្ងៃមានការកើនឡើងឥតលួសពីមួយថ្ងៃទៅមួយថ្ងៃចំណែកឯនៅមន្ទីរពេទ្យគឺពាសពេញទៅដោយអ្នកជំងឺហើយអ្នកខ្លះទៀតឈរនៅតាមដងផ្លូវដើម្បីរង់ចាំទទួលបានកន្លែងដើម្បីសម្រាប់ព្យាបាលសូមអរគុណចំពោះការទស្សនាហើយជួបគ្នានៅក្នុងវីដេអូក្រោយ។